ອຍາອອກາດຫມົກດອລຫາຍຕາໄວກົມປົງແຕ່ຮູບອີ່ຊີມານພ້ອງອ້າຍເລີຍສັບແຕ່ມີຈໍານາຍຮອກກັດຫມົກອ້າຍຮູບນຶກຊັ້ນຖືຢ່າງໝິດມັນມານຊີໄວກຶດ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 ອ້າອ້າຍນຶກຄືຍຫາຍເລື່ອງດົນຈາຈັ່ງບောက်ຕົນສາຍກາລປີປຣິງນີ້ມີຕົນສາຍ 1 វាដើររោគចំណីបណ្ដើអើយព្រឹកនេះបានអីស៊ីតែអញអ្នកស្រុកនៅក្បែរក្បែរនេះខ្ជិលនោះខ្ជិលអ្វីមានឃើញអ្នកណាដាំចេកដំណាំដំណោចអីសោះបើទៅផ្សារតោះតែមានប្រាក់ទើបទិញគេស៊ីបានហើយបើខ្លួនអញគ្មានមកកមកសែនផងនោះទៅទិញអីបានស៊ីទៅអីការងារក៏គ្មានធ្វើបានប្រាក់ពីណាទៅអីទន្សាយខំដើរទៅមុខបន្តទៀតរៀងហត់អស់កម្លាំងផងក៏ឈប់សម្រាកនៅក្រោមដើមឈើធំមួយជីវិតទន្សាយអញ ធ្លាប់តែជាមនុស្សមានប្រាជ្ញាមិនគួរណាធ្លាក់ខ្លួនរកតែចេកមកស្និទ្ធស៊ីមិនបានសោះអីទេអញដូចជាមិនមែនជាមនុស្សហើយណាទន្សាយនឹងហើយរត់ដងបានចេកស៊ីតែសារតែមានគេមករកអញឲ្យជួយកាត់ក្តីថ្ងៃនេះគ្មានឃើញអ្នកណាមករកកាត់ក្តីអីសោះអីបានអីស៊ីទេអញហើយដូចមកផ្លែសិនចាំគិតទៀតនៅពេលនោះមានយាយចាស់ម្នាក់កំពុងតែទូលចេកមួយល្អីយកទៅលក់នៅឯផ្សារ ទុនសាយរៀបនឹងថ្មិចភ្នែកដេកទៅហើយក៏ឃើញយាយចាស់ទូចេកមកពីចម្ងាយក៏គិតថាអាយ៉ាឱកាសមកដល់ហើយតើវៃកំពុងតែរកអីស៊ីមិនបានផងហើយឡើយសពតែមានចំណៃហោះកាត់មុខអញរកនឹកសិនធ្វើយ៉ាងម៉េចបានបានស៊ីវៃគិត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 អាអញនឹកឃើញហើយទុនសាយនឹកឃើញឧបាយកលធ្វើពុតជាស្លាប់ក្បែរកំប្រីនៅខាងមុខផ្លូវដែលយាយចាស់បាននឹងដល់ឆ្លងកាត់ យាយចាស់ក្រឡេកឃើញទន្សាយធ្វើពុតជាស្លាប់ស្មានថាស្លាប់មែនក៏ឈប់ហើយនិយាយថាយីថ្ងៃនេះលៀបធំណាស់ថាយកចេកទៅលក់នៅឯផ្សារក្រៃបានប្រាក់ខ្លះទិញសាច់ខ្លះយកទៅធ្វើម្ហូបសុកសុកបានទន្សាយមួយតែប៉ុណ្ណេះអញនឹងតាវាហូបបានមួយអាទិត្យជាងហើយថាហើយដូនចាស់ក៏ដាក់លៃចេកចុះយកទន្សាយដាក់ចូលក្នុងលៃទាំងសប្បាយចិត្ត យកទន្សាយនេះទៅផ្ទះសិនចាំយកចេកមកលក់វិញក៏មិនអីដែរបានទន្សាយមួយហើយក៏ត្រឡប់ទៅផ្ទះវិញសិនទន្សាយនេះធ្វើម្ហូបអីហូបឆ្ងាញ់ទៅណប្រឹកនឹងស្លោមជូរគ្រឿងនេះប្រឡាក់ចៀនហើយសរខ្លះទៀតអញធ្វើងៀតហាលឲ្យស្ងួតទុកគ្រាន់អាំងស៊ីដឹងតែជាតិហើយអញអោយីអើយយីមនុស្សគិតមិនដូចទន្សាយគិតទេយី ចង់យកខ្ញុំទៅស្លោមកជូរគ្រឿងផងប្រឡាក់ជៀនផងហើយទុកធ្វើងៀតទៀតមិនអីទេយាយសប្បាយចិត្តសិនចុះពេលយាយដល់ផ្ទះបានដឹងថាសាច់ក៏អត់ចេកក៏អស់ចាំកាលទៀតអញស៊ីសិនហើយទន្សាយកាលមកបានយាយដាក់ចូលក្នុងល្អីហើយក៏សំងំស៊ីចេកយ៉ាងឆ្ងាញ់មាត់អូយជាតិណាស់មិនដែលបានចេកឯណាស៊ីម្ដងមួយល្អីចឹងទេ ពីមុនមកម៉ាន់ម្ដងតែមិនស្និទ្ធតែឥឡូវនេះបានមួយល្អីស៊ីឯណាណីម្ដងទៅមើស្ដាយដល់ហើយអត់បានយកក្រងមកតាមកុំអីអញច្រកទុកខ្លះស៊ីស្អែកហើយវៃលុះទន្សាយស៊ីចេកអស់មួយល្អីហើយក៏ប្រញាប់ហក់ចេញពីល្អីបោលចូលក្នុងព្រៃបាត់ទៅអរគុណហើយយាយសម្រាប់ចេកមួយល្អីនេះបាយបាយពេលយាយទៅដល់ផ្ទះក៏ស្រែកហៅតាទាំងសប្បាយចិត្ត ตาวีเอ้ยตาวีฉับมองดีมอกខ្ញុំរកបានទន្សាយមួយឆាប់មកយកទន្សាយទៅធ្វើម្ហូបហ៎យាយវីឯងត្រឡប់មកវិញហើយម្រេចថ្ងៃហ្នឹងក៏លឿនម្លេះវិញហើយឯណាទន្សាយទៅហ៎ហើយចេកឯងមិនសល់តែសបកអញ្ចឹងយាយចាស់ក៏ដាក់ល្អីចុះគាត់ឃើញតែសបកចេក จับหายตาวีเอ้ยខ្ញុំចាញ់បោកទន្សាយហើយខ្ញុំស្មានតែវាងាប់ខំរើសវាដាក់ល្អីឥឡូវវាស៊ីចេកអស់មហូបក៏អស់បានហើយឯងឈប់យំឈប់អីទៅរបស់ដែលបានមកស្រួលអញ្ចឹងវានាំតែវានេះដល់ខ្លួនយើងទេថ្ងៃក្រោយយាយឯងត្រូវគិតឲ្យបានល្អិតល្អន់ជាងនេះបន្តិចទៅណាវាបានហើយ អីទេអីសោចេកមិនស្និទ្ធដែរតាអ្នកព្រឹកហ្នឹងមានតែស៊ីចេកផឹកទឹកហើយផឹកទឹកស៊ីចេកទៅ
Chỗ có mình chất lục lớn, công trong ban đọc bọc đại nghĩa nâng tổ tụ bàn bệ. Bộ thá, viết ách nâng vị nghĩa, nâng khai bà nhau ích đọc luôn ảnh bàn. Xôm ọ cún, xâm rạp cả tạm tán, tù xá, vị tổ mùi nì. Mà mình bị bệnh khó chung, ứ khó tỏa trong cảnh lại ná, xôm ạ chia sảy. Chụp khí nghĩa, nâng vị tổ cào.